តែយើងពេលទីពេលគឺបានបង្ហាញអំពីបាយគួយគូសេដែរឥឡូវនេះផងដែរគេពិតជាគិតអំពី presentation របស់ Lucian Clamden ដែលដែលគេថាជាជួបខងជាមនុស្សល្ងងខង up scale upgrade អីគឺអត់ប្រយោជន៍ខ្លាំងមែនទែនដូច្នេះហើយគេនៅតែគិតទោះបីជាគេខំ up scale ពីណាក៏ដោយក៏អាចឈានទៅកាន់ Lucian របស់យើងបានដូច្នេះហើយគេក៏បានដើរចេញមកហើយក៏បានយកខ្វើតរបស់គេដើម្បីកែអ្នកអីចឹងទៅផែជាប៉ែហ្នឹងគឺជាសិស្សបកាយភាសាចិនឬក៏សិស្សបកាយកណ្ដាប់ជាអីដើម្បីគិតអំពី presentation របស់ Lucian ឯខ្លះទៅបន្តមកគេក៏បានគិតថាគណៈពេលដែលគេកំពុងនៅនៅចិត្តលូឆិនរបស់យើងហ្នឹងគឺ defend របស់គេគ្មានផលប៉ះពាល់អ្វីទៅកាន់លូឆិននោះទេលូឆិនតែងតែអាចចាត់ការមកកាន់គេបានរហូតដូច្នេះហើយគេបានគិតចោះគិតឡើងគេបានដឹងថាគេមានវិធីសាស្ត្រដើម្បីចាត់ការហើយគេបានចូល game បន្តទៀតប៉ុន្តែយើងមិនដឹងថាសាច់រឿងគឺយ៉ាងណាទេដោយសារតែសាច់រឿងកាន់មកដល់ក្នុង game វិញម្ដងយើងក៏បានឃើញថាលូឆិនរបស់យើងគឺបានមកដល់ទីកន្លែងមួយហើយ system ក៏បានបង្ហាញថានៅពេលលូឆិនគឺបានមកដល់ទីកន្លែងនេះផងដែរគឺថា speed ជាមួយនឹងល្បឿននៃការវេបអាហារកម្លាំងរបស់គេថោបានចំមួយចំនួនផងដែរបន្តមកលុយឆិនរបស់យើងក៏ទៅហៅខ្លាញ់ដែរទៅសារគេងួយខ្លាញ់ទៀតអស់មួយយប់មួយថ្ងៃហើយសិស្សរបស់យើងក៏បានបង្ហាញថានៅពេលលុយឆិនគឺកំពុងតែហៀបដេកហើយយើងក៏បានឃើញការបិទបញ្ហាមួយផងដែរដែលជារបស់ប៉ៃគូគូស៊ីនឹងផងដែរក៏បាននិយាយថាឥឡូវនេះផងដែរគេមានបច្ចេកទេសដើម្បីចាត់ការបន្តពីបានសិក្សាទៅកាន់វីដេអូជាច្រើននៅពេលដែលបានជួបជាមួយនឹងលុយឆិនរបស់យើងចំណែកលុយឆិនរបស់យើងក៏បាននិយាយថាបន្តពីបានសិក្សាទៅកាន់វីដេអូហើយចង់យកវាមកចាត់ការជាមួយនឹងគេហើយគិតថាងាយស្រួលបែបនេះមែនដែរទេបន្តមកក៏បានទូទៅយ៉ាងលឿនតែម្ដងហើយក៏បានប៉ាស្គីលរបស់គេចាត់ការធ្វើតាមផ្លេតតែប៉ុណ្ណោះយើងក៏បានឃើញលូឆិនរបស់យើងគឺបានសម្លាប់ទៅកាន់ប៉ៃគួយគឺស៊ីដោយស៊ីសឹមគឺបានប្រកាសទៀតហើយបន្តមកលូឆិនរបស់យើងក៏បានឃើញថាប៉ៃគួយគឺស៊ីគឺបានហួរឡើងវិញដូច្នេះហើយលូឆិនក៏បានសម្លាប់ទៅកាន់វាម្ដងទៀតហើយប៉ៃគួយគឺស៊ីក៏បានហួរឡើងវិញលូឆិនក៏បានសម្លាប់ម្ដងទៀតហួរឡើងវិញសម្លាប់ម្ដងទៀតហួរឡើងវិញសម្លាប់ម្ដងទៀតសម្លាប់រហូតដល់ប៉ៃនឹងគឺធ្លាក់មកដល់លេខ7សម្លាប់យូរយូរតទៅប៉ៃនឹងធ្លាក់មកដល់លេខ15ទៅប៉ុណ្ណោះហើយលូឆិនរបស់យើងពិតជាខឹងនឹងតឹងធុងទៅកាន់ប៉ៃនឹងខ្លាំងទៀតក៏បានសែងសួរថាអូនឯងវាចេះតែល្មិចហើយគេនឹងមិនមែនជាដៃគូរបស់ប៉ៃនឹងដល់ធ្វើទៅនោះទេហើយលូឆិនពិតជាខឹងខ្លាំងទៅស្ដីបន្ទោហងជេហងក៏បាននិយាយថានៅពេលដែលធ្វើអូនឯងគឺខាតពេលវេលាបែបនេះហើយដូច្នេះហើយត្រូវតែបងថ្លៃទឹកមុខរបស់ប៉ៃគូគឺស៊ីពិតជាភ័យខ្លាំងមែនហើយយើងក៏មិនតាន់នឹងថាសាច់រឿងយ៉ាងណាដែរដោយសារសាច់រឿងកាន់ដល់កន្លែងមួយទៀតហើយយើងក៏បានឃើញលូឆិនរបស់យើងកំពុងតែសម្លាប់ទៅកាន់គ្រងឆឹងបដាក៏បាននិយាយជាមួយនឹងប៉ៃស៊ូសានបដាផងដែរដល់40%គឺកំពុងតែស្ថិតនៅលេវ៉ែល10ដូច្នេះហើយលូឆិនរបស់យើងក៏បានរីកមិនដល់កាន់ថ្នាំក្រហមជាមួយនឹងសំបារៈបន្តិចបន្តួចផងដែរដោយសារលូឆិនរបស់យើងឥឡូវគេជានិមានហើយដូច្នេះហើយក៏បានផ្ញើលុយខ្លះទៅឲ្យប៉ៃស៊ូសានផងដែរដើម្បីទិញសំបារៈបន្ថែមចំណែកគេវិញគឺគ្មានតែញ៉ៃនោះទេដោយសារគេខ្លាំងស្រាប់ហើយហើយណាមួយឥឡូវគេចិត្តឡើងទៅដល់លេវ៉ែល20ទៀតដូច្នេះហើយយើងក៏បានឃើញថាលូឆិនរបស់យើងក៏បានធ្វើស្គីលថ្មីទៀតហើយបន្តពីសម្លាប់ទៅកាន់សត្វចម្លែកក៏ដូចជាខងឆ្អឹងមួយចំនួនហ្នឹងដោយគេទូបានស្គីលនេះគឺពិតជាអែមខ្លាំងមែនទែនដោយថាកាន់តែស្លាប់គឺកាន់តែមានភ័យរយខានឆានដើម្បីបង្កការខូចខាតទៅដល់សត្វត្រូវរបស់គេដូច្នេះហើយសម្លាប់ជាឆានរហូតដល់គេគឺសម្លាប់ទៅកាន់សត្វដូចជាខងឆ្អឹងហ្នឹងគឺចំនួន242ទទួលបាននៅម្រាមដៃចំនួន40ហើយលបាយដល់គេក៏បានឈានទៅដល់កម្រិតទី20បានសម្លាប់ដូច្នេះហើយគេក៏បានមើល stat របស់គេផងដែរថាកាលនេះខ្លះគេពិតជារីករាយខ្លាំងមែនទែនដោយសារតែគេគឺ upgrade លឿនដូចជាបេសាអញ្ចឹងគឺនិយាយតាមពាក្យរបស់ប៉ៃស៊ូសានហ្នឹងឯងហើយក៏បានដឹងថាលូឆិនរបស់យើងលបាយ20ហើយនៅតែមិនមែនជាកំពូលទាំង10នៅក្នុងហ្គេមទៀតដូច្នេះហើយគេក៏បានឆែកមួយចំនួនទៀតក៏បានឃើញអបែកគួយគូស៊ីផងដែរជាពិសេសគឺបានទៅជួបម្នាក់ទៀតដែលមានឈ្មោះថាឌូប៉ែគេគឺជាមនុស្សម្នាក់ដែលស្ថិតនៅកំពូលទាំង10ហើយណាមួយទៀតកំពូលទាំង4វាពិតជាខ្លាំងប៉ុន្តែកំពូលទាំង4ក្នុងចំណោមកំពូលទាំង20ក៏អែមផងដែរដូច្នេះហើយក៏បានដឹងថាប៉ែឌូប៉ែហ្នឹងពិតជាស័ក្តិសមខ្លាំងមែនទែនហើយបន្តមកគេក៏បានគិតថាប៉េសិនបើគេណែនាំអបែកស៊ូសែនគឺស្វែងរកគេដើម្បីអវវសមត្ថភាពវាពិតជាល្អដូច្នេះហើយគេកំពុងតែគិតហ្នឹងយើងក៏បានឃើញពុះរបស់គេគឺភ្លាមភ្លាមជាហេតុផលឲ្យស៊ីសឹមក៏បានលោតថាសមត្ថភាពនេះភាពអបគ្នារបស់លូឆិនគឺបានធ្លាក់មកដល់ធ្វើ20តែប៉ុណ្ណោះដូច្នេះហើយយើងក៏បានឃើញស៊ីសឹមនៅតែលោតបន្តបន្តអញ្ចឹងជាហេតុផលលូឆិនពិតតែមិនចប់ពីបញ្ហាមួយនេះហើយលូឆិនរបស់យើងក៏មានការប្រជាប្រលភ្លាមភ្លាមដោយសារតែគេគឺបានផ្លេចហូបបាយហូបទឹកបាត់ទៅហើយអវលទៅពួកនឹងហ្គេមពេកដូចអ្នកខ្លាំងអញ្ចឹងបន្តមកទៀតស៊ីសឹមក៏បានលោតផាប់ថាវាសល់តែផាមតែប៉ុណ្ណោះដូច្នេះហើយក៏បានឲ្យលូឆិនរបស់យើងគឺទៅហូបបាយភ្លាមភ្លាមទៅបន្តមកលូឆិនគឺមានគំនិតថ្មីហើយដោយគេបានបោះស្មារតីនៅទីកន្លែងហ្នឹងគឺយកហូបជាដេតវើស៊ីសឹមបានលោត 0.1 នៃប្រព័ន្ធអាហាររបស់លូឆិនគឺបានត្រឡប់មកវិញជាដេតវើលូឆិនរបស់យើងក៏មានភាពចម្លែកផងដែរដោយសារឥឡូវនេះគឺគេកំពុងស៊ីស្មារតីនៅដល់គ្នាបន្តមកទៀតយើងក៏បានលើសម្លឹមលេងក្មេងស្រីម្នាក់ក៏បានសួរថាលូឆិនរបស់យើងហ្នឹងកំពុងទៅធ្វើអីជាដេតវើលូឆិនរបស់យើងគឺថោតែប្រមាណមុខជាមុនសិនបន្តមកក៏បានញែកទៅមើលហើយក្មេងស្រីនេះផងដែរបើនៅក្នុង anime ប្រហែលជាស្អាតជាងហ្នឹងហើយលូឆិនរបស់យើងក៏បានកាត់ហាមអ្នកហ្នឹងផងដែរគឺជា NPC ដូច
្នេះហើយនាងក៏បានសួរទៅកាន់លូឈិនរបស់យើងតើលូឈិនក្លែងដែរមានអ្វីទេបន្តមកនាងក៏បានជឿនំប៉ាំងមួយដែលម្ដាយរបស់នាងគឺបានធ្វើហើយដូច្នេះហើយក៏បានឲ្យលូឈិនរបស់យើងលូឈិនក៏បានយកមកហូបយើងលឿនតែម្ដងបន្តមកទៀតជាខមែនការផ្ញើផលផងដែរទៅសារ system ក៏បានប្រាប់ថាភាពអរលែនរបស់គេគឺបានកើនឡើងរហូតដល់70ភែមហើយកម្លាំងរបស់គេក៏បានត្រឡប់មកធម្មតាវិញផងដែរក៏បានសាកថាជាដែលធ្វើឲ្យគេរីករាយខ្លាំងមែនទែនហើយវាពិតជាមានអត្ថប្រយោជន៍បន្តមកក៏បានអរគុណទៅកាន់ NPC ក្មេងសៃម្នាក់ហ្នឹងហើយគេក៏បានយកលុយជាមួយកាក់ប្រាក់ផងដែរដើម្បីឲ្យនាងនាងក៏បាននិយាយថាភាពច្រើនពេកទេសម្រាប់នំប៉ាំងមួយនេះហើយសាច់រឿងរបស់យើងក៏បានបញ្ចប់តែត្រឹមហ្នឹងអីឡូសុស្ដីអ្នកនរអ្នកលឺស្លេងខ្ញុំទៀតហើយថ្ងៃនេះផងដែរខ្ញុំនឹងបន្តសាច់រឿងស្ដេចហ្គេមលូឈិនរបស់យើងបន្តទៀតចំពោះគ្នាយើងដែលមិនទាន់បានមើលភាគចាស់គេគឺអាចត្រឡប់ទៅមើលសិនបានដែលនៅក្នុងឆាណែលនេះនោះទេដូច្នេះហើយមុននឹងចូលទៅកាន់សាច់រឿងកំភ្លេចជួយចុចសាប់ខ្ញុំម្នាក់មួយផងចុចសាប់ហើយតោះចូលទៅកាន់សាច់រឿងរបស់យើងយកតាមដងថងពេល23ហ្នឹងគឺបានបន្តនៅពេលដែលលូឈិនគឺនិយាយជាមួយនឹង NPC ទូចហើយនាងក៏មានឈ្មោះរបស់នាងផងដែរមានឈ្មោះថាឈិនរ៉ាន់ហើយឈិនរ៉ាន់ហ្នឹងគឺបាននិយាយថានាងនឹងមិនយកប្រាក់ពីលូឈិនរបស់យើងនោះទេហើយលូឈិនក៏មិនដឹងថាហេតុអ្វីនោះដែរប៉ុន្តែគេក៏បានសួរផងដែរហេតុអ្វីបានជានាងមកទីកន្លែងនេះដោយសារតែវាពិតជាគួរខ្លាចហើយនឹងគ្រោះថ្នាក់ខ្លាំងមែននាងក៏បាននិយាយថាដោយសារតែម្ដាយរបស់នាងជឿដូច្នេះហើយនាងនឹងត្រូវការរកថ្នាំក៏ដូចជាផ្សិតពណ៌សដើម្បីធ្វើជាមេថ្នាំដោយម្ដាយរបស់នាងដូច្នេះហើយនាងត្រូវតែមកទីកន្លែងនេះគ្រប់មួយខែទៅអាចព្យាបាលទៅកាន់ម្ដាយរបស់នាងបានលុចិនរបស់យើងឃើញបែបនេះហើយក៏អាចគិតថាវាប្រហែលជាបេសកកម្មមួយឬក៏មីសិនហ្នឹងឯងដើម្បីធ្វើឲ្យគេគឺអាចដំឡើងកម្រិតរបស់គេបានទៀតផៃជាទទួលបាននៅរំផាន់ធំដូច្នេះហើយគេក៏បានស្នើទៅកាន់ឈិនរ៉ាន់ហ្នឹងថាគេនឹងជួយនាងយកពេលមកខែទៅចោះហើយឲ្យនាងគឺត្រឡប់មកវិញថ្ងៃស្អែកមកហើយយកនំប៉័ងឲ្យគេជារៀងរាល់ថ្ងៃផងជាមួយនឹងគ្នានេះគេក៏បានផ្ដល់ប្រាក់សម្រាប់ធ្វើម្សៅឲ្យនាងផងដែរបន្តមកនាងទាំងពីរក៏បានលែគ្នាទៅសាយយើងរបស់យើងកាន់មកដល់កន្លែងរបស់ប៉ែគួយគូស៊ីវិញយើងក៏បានឃើញថាគេកំពុងតែបំពេញបេសកកម្មកំចាត់ពោះប៉ុន្តែភ្លាមៗយើងក៏បានឃើញនៅព្រួញចំនួន3ដងគឺបានបាញ់មកកាន់គេតាមរងជា Headed War គេមានការជាផាយព្រួញ3ដងនឹងផងដែរគឺជាក្រុមរបស់ប៉ែអៅគូនឹងឯងគេមកទីកន្លែងនេះដើម្បីសងសឹកទៅកាន់ប៉ែគួយគូស៊ីដែលបានសម្លាប់គេលើកមុនហ្នឹងឯងហើយក៏ដូចគ្នានេះផងដែរដោយសារតែប៉ែគួយគូស៊ីគឺបានមើងងាយមកកាន់ Gear របស់គេដូច្នេះហើយត្រូវតែសងសឹកក៏បានតាមរងប៉ែគួយគូស៊ីក៏មិនខ្លាចផងដែរក៏បានផលលំពែងរបស់គេវាបានហាទៅកាន់ប៉ែអៅគូប៉ុន្តែក៏មានគ្នាគេគឺមករងតាមរងគណៈពេលនោះផងដែរគេក៏បានផលកម្លាំងរបស់គេវាបានហាទៅកាន់ប៉ែគួយគូស៊ីឲ្យគេថយទៅក្រោយយ៉ាងខ្លាំងជាមួយនឹងការដក HP ជាច្រើនផងដែរហើយយើងក៏បានឃើញអាប៉ែគួយគូស៊ីនឹងក៏ថោបបានប៉ែអៅគូគឺមកពីក្រោយដើម្បីវាបានហាប៉ុន្តែយើងមិនទាន់ដឹងថាយំមិនយំហងសាយរបស់យើងកាន់មកដល់កន្លែងរបស់លយឈិនរបស់យើងវិញដោយ system គឺបានអបអរកាន់លយឈិនរបស់យើងដោយសារតែគេគឺបានបំពេញបេសកកម្មរបស់ប៉ែស៊ូឡុនគឺបានសម្រេចនឹងហើយដូច្នេះហើយគេទទួលបាននៅពិន្ទុ experience ចំនួន 3000 ពិន្ទុគេឈ្មោះចំនួន 45 ជាមួយនឹងអាវុធរបស់គេផងដែរហើយអាវុធមានកដោជាអាវុធថ្មខ្មៅនឹងឯងជាមួយនឹងគ្នានេះប៉ែស៊ូឡុនក៏បាននិយាយទៅកាន់លយឈិនរបស់យើងថាប្រសិនបើពេលនេះវាគឺជាពេលវេលាល្អសម្រាប់ពង្រឹងនៅសមត្ថភាពរបស់គេដូច្នេះហើយគឺតាមគេទៅដើម្បីសម្លាប់ទៅកាន់ស្ដេចវិញ្ញាណមរណៈឈិនយូក៏ដូចគ្នាផងដែរគឺយើងធ្លាប់បានដឹងហើយការពិភាក្សាមុនៗនឹងឯងហើយបន្តមកយើងក៏បានឃើញថាស៊ូឡុនគឺបានកោះហៅនៅអាន់ដាជីឆានដែលជាកូនចៅរបស់គេឃើញបែបនេះហើយលូឈិនពិតជាមានការភ្ញាក់ផ្អើលខ្លាំងមែនទែនមិននឹកស្មានថាមានបច្ចេកទេសបែបនេះសោះហើយបន្តមកអបៃឈិនលុនក៏បាននិយាយថាតើគេចង់រៀនដែរទេគឺគេអាចបង្រៀនទៅកាន់លូឈិនរបស់យើងមែនហើយលូឈិនពិតជាចង់រៀនខ្លាំងមែនទែនប៉ុន្តែសាច់រឿងរបស់យើងកាន់មកដល់សង្គ្រាមរវាងស្ដេចវិញ្ញាណមរណៈឈិនយូជាមួយនឹងលូឈិនហើយនឹងស៊ូឡុនរបស់យើងឯងដោយលូឈិនរបស់យើងក៏បានចាត់ការទៅកាន់អាន់ដាជីឆានចាររបស់ឈិនយូជាច្រើនតាមរងបន្តមកក៏បានឲ្យពួកគេហៅទៅកាន់មេរបស់ពួកគេមកហើយក៏បានមកប្រយុទ្ធជាមួយនឹងគេហ្នឹងឯងមកដល់ព្រមនៅទាំងពីរក៏បានសម្លោះសម្លឹងមកគ្នាបន្តមកក៏បានបញ្ជាអាន់ដារីរៀងខ្លួននឹងចូលទៅវេបអាហារគ្នាការប្រយុទ្ធរវាងអាន់ដានិងអាន់ដាពលជាខ្លាំងមែនទែនបន្តមកយើងក៏បានឃើញថាឈិនយូនាងក៏បានវេបអាហារទៅកាន់កូនចៅរបស់លូឈិនជាច្រើនផងដែរហើយនាងក៏មានការភ្ញាក់ផ្អើលផងដែរដោយសារតែគ្នាគេពលជាច្រើនខ្លាំងមែនទែនប៉ះសិនបើចង់ចាត់ការកូនចៅទាំងនេះគួរតែចាត់ការទៅកាន់មេរបស់វិមុនដែលជាស៊ូឡុនហ្នឹងឯងបន្តមកក៏បានវេបអាហារទៅកាន់ស៊ូឡុនយកតែម្ដងក៏បាននិយាយថាហេតុបានជាអាយមិនទាន់ស្លាប់ទៀតស៊ូឡុនក៏បាននិយាយថាគេសល់តែមួយជំហានទេតែម្ដងដើម្បីខ្លាចទៅជាអាសូរ៉ាមានការព្យាបាលខ្លាំងមែនទែនបន្តមកនាងក៏ត្រូវបានខ្ទេររបស់ស៊ូឡុនទៅហើយយើងក៏បានឃើញថាលូឈិនរបស់យើងគឺបានចេញអំពីអាប់មួយហើយអាប់ហ្នឹងផងដែរដូចជាស្លាមអញ្ចឹងប៉ុន្តែយើងក៏បានឃើញថាគេក៏បានលោតទៅវេបអាហារទៅកាន់នាងផងដែរហើយនាងក៏បានធ្វើការទប់ទល់ទៅហើយគណៈពេលដែលនាងវេបអាហារត្រឡប់មកវិញហ្នឹងក៏ត្រូវបានលូឈិនរបស់យើងក៏បានផៅអានដែររបស់គេដែលបានរៀនហ្នឹងគឺបានមកទប់ទល់ជាដែលធ្វើឲ្យនាងមានការព្យាបាលខ្លាំងមែនទែនមិននឹកស្មានថាលូឈិនរបស់យើងគឺរៀនចេះនៅបច្ចេកទេសមួយនេះហើយបច្ចេកទេសមួយនេះផងដែរគឺថៅការស្រូបយន្តរបស់ភ្លើងវិញ្ញាណដែលជាវិញ្ញាណរបស់អានដែរហ្នឹងឯងនៅស្មានថាស៊ូឡុនគឺបានបង្រៀនវាទៅកាន់ឯងសោះចំណាយលូឈិនរបស់យើងក៏បាននិយាយទៅនាងវិញថាកម្លាំងរបស់នាងវាប្រហែលមកកាន់គេហ្នឹងហាក់ដូចជាគ្មានតនស៊ីបាយទេហើយនាងពិតជាអស់សំដែងខ្លាំងមែនទែនតែម្ដងយើងគឺបានប្រាប់ទៅកាន់លូឈិនគាត់ថាឯងមានសមត្ថភាពទៅប៉ុណ្ណឹងគឺអាចយកឈ្នះមកកាន់យើងបានដល់ប៉ែស៊ូឡុនគឺបានបញ្ជាមកកាន់ឯងមកសម្លាប់យើងគឺខ
ើយប៉ុន្តែញ៉ែមតនបានប្រមាណហងយើងហៅដូចជានាងគឹមដាននឹងថាមានអ្វីកើតឡើងនោះទេហើយស៊ូឡុនក៏បាននិយាយថាវាគឺជាកោះល្អហើយក៏បានឲ្យលូចិនរបស់យើងចូលទៅសម្លាប់នាងយកតែម្ដងហើយលូចិនក៏បានខ្វាយនាងគឺសម្លាប់នៅទីកន្លែងនឹងភ្លាមភ្លាមបន្តមកស៊ីស្ទឹមគឺបានមកប្រកាសថាលូចិនរបស់យើងថាគេគឺបានសម្លាប់ទៅខាងស្ដាយវិញ្ញាណមកណាក់ឈិងយូដូច្នេះហើយគេបានឡើងទៅដល់កម្រិតទី23ហើយលើកមុនគេគួរទៅកម្រិត20នោះទេដូច្នេះហើយយើងក៏បានឃើញថាអាចធ្វើមួយចំនួនក៏បានហោះចេញឡើងផងដែរហើយវាសុទ្ធតែជាអាចធ្វើល្អល្អតែម្ដងលូចិនក៏មានការព្យាបាលផងដែរជាមួយនឹងការកានឡើងនៅបាយកម្រិតរបស់គេហើយសាច់រឿងភេទទី23ក៏បានបញ្ចប់ទៅធំនេះពេលទី24គឺបានបន្តយើងក៏បានឃើញថាលូឈុនគឺទូបាននៅវត្តសម្រាប់កម្រិតទី2ប៉ុន្តែគេមិនតន់គឺអាចផៅផៅវាបាននោះទេដោយសារទៅវាគឺខ្លាំងពេកហើយហើយបន្តមកភ្លឹមភ្លឹមយើងក៏បានឃើញថាភ្លើងវិញ្ញាណជាច្រើនគឺបានហោះចូលទៅកាន់រាងកាយរបស់លូឈុនរបស់យើងហើយនេះគឺជាស្នាដៃរបស់ស៊ូឡុនជាហេតុដែលធ្វើឲ្យលូឈុនរបស់យើងពើជាឆ្ងល់ហើយប្រហែលជាគេធ្វើបែបនេះស៊ូឡុនក៏បាននិយាយថាប្រសិនអពុយគឺអឡុតខ្លួនឯងវាច្បាស់ជាខានបងមិនខានដូច្នេះហើយក៏បានបញ្ចូលទៅកាន់រាងកាយរបស់លូឈុនរបស់យើងទៅហើយលូឈុនក៏មានការឆ្ងល់ផងដែរហើយប្រហែលជាគេគឺមិនអាចឡើងកាន់ដំណាក់កាលមួយទៀតបានមានន័យថាគេមថនគឺអាចវិវត្តទៅកាន់ដំណាក់កាលមួយទៀតបានថ្ងៃសូឡុនក៏បាននិយាយថាការវិវត្តរបស់អានដែលពិតជាយឺតខ្លាំងមែនទែនក៏ដោយសារតែគេគឺបានលួចយកនៅវិញ្ញាណភ្លើងរបស់អាសូរ៉ាដូច្នេះហើយទើបគេអាចធ្វើការវិវត្តដល់ចុងក្រោយរបស់ត្រឹមតែអាសូរ៉ាតែប៉ុណ្ណោះហើយគេគឺគ្មានកម្រិតនិងគ្មានការវិវត្តឡើងទៅមុខទៀតនោះទេដូច្នេះហើយគេគឺបានបោះបង់បាត់ទៅហើយដូច្នេះហើយសង្ឃឹមថាលូឈុនរបស់យើងគឺអាចវិវត្តទៅកាន់ចំណុចមួយនោះបានហើយដូចគ្នានេះផងដែរទើបគេបកកនៅភ្លើងវិញ្ញាណទាំងនេះគឺទៅឲ្យលូឈុនរបស់យើងអ្នកស្រុកយកទៅវិញហើយបន្តមកលូឈិនក៏បានប្រាប់ថាគេនឹងធ្វើអភិសម្បទភាពរឿងដែលពិបាកបែបនេះគេច្បាស់ជាធ្វើបែនជាហេតុដែលធ្វើឲ្យស៊ូឡុនរបស់យើងពិតជាពេញចិត្តទទួលយកនៅលូឈិនរបស់យើងធ្វើជាសះពិតជាមិនខកបំណងនោះទេសេះរឿងរបស់យើងគឺការមកដល់កន្លែងរបស់ប៉ៃគូគូស៊ីវិញយើងក៏បានឃើញថាខំរបស់ប៉ៃអៅគូគឺបាននាំគ្នាមកឡោមផាត់ទៅកាន់គេជាមួយនឹងអប៉ែម្នាក់ក៏បាននិយាយថាតូវេគឺឲ្យខ្លួនក្នុងការចាត់ការប៉ុន្តែប៉ៃគូគូស៊ីក៏បាននិយាយវិញថាខំតែមានអ្នកបាញ់ពួកនោះទេកុំឲ្យប៉ៃគឺស្លាប់យ៉ាងវេទនាជាចំណហើយហើយក៏ដោយសារអ្នកបាញ់ពួយផងដែរគឺរំខានគេខ្លាំងមែនទេប៉ុន្តែប៉ានឹងក៏បាននិយាយថាអញ្ចឹងទៅគេចាត់ការតានឯងទៅចោះបន្តមកក៏បានស្ទុះជាមួយនឹងធមពលលំពេញភ្លើងរបស់គេនេះវាបញ្ហាទៅកាន់ប៉ៃគូយូស៊ីប៉ុន្តែសាច់រឿងរបស់យើងគឺមិនតន់ដឹងថាយ៉ាងម៉េចយកមកទេនោះទេក៏ដោយសារកាន់មកកន្លែងរបស់លូឈិនរបស់យើងវិញម្ដងហើយហើយប្រយុទ្ធគ្នាមិនតន់មែនមែនហងគឺកាន់មកដល់កន្លែងរបស់លូឈិនវិញពើជាវេទនាខ្លាំងមែនយើងនេះហើយក៏ដោយសារតែលូឈិនរបស់យើងគឺជាទូឯងទូឆ្នៃហើយទើបសាច់រឿងមកកាន់មកកាន់គេលឿនបែបនេះនឹងអាចលូឈិនរបស់យើងក៏បានឃើញនឹងមើលស្ទ្រេតរបស់គេផងដែរហើយចំណាត់ណារបស់គេឈានទៅដល់កម្រិតណាហើយក៏ដូចគ្នានេះផងដែរទីបំផុតគេបានឡើងទៅដល់កំពូលទាំង10នៅក្នុងចំណាត់ណាក្នុងហ្គេមហើយជាមួយនឹងគ្នានេះគេក៏បានឃើញថាប៉ែគូគូស៊ីគឺលើសគេផងដែរដូច្នេះហើយគេក៏បានកត់ដល់ប៉ែគូគូស៊ីភ្លាមៗម្ដងហើយពួកបានជាប៉ែហ្នឹងគឺបានមកដល់ទៀតក៏ដោយសារតែពួកគេគឺបានណាត់គ្នាដើម្បីវិចិត្រជាផ្លូវគេមួយប៉ុន្តែភ្លាមៗគេក៏បានគិតថាប៉ែហ្នឹងប្រហែលជាមានបញ្ហាឬក៏ត្រូវការអាប់ដេតអីមួយហើយប៉ុន្តែស៊ីស្ទឹមគឺបានបង្ហាញតែម្ដងគឺប៉ែគូគូស៊ីថោបែនខំរបស់គីលគូឡុងគឺថោបែនឡំប៉ុណ្ណឹងហើយក៏ដូចគ្នានេះផងដែរលូឈិនរបស់យើងគឺមិនទុកពេលនេះចោលទេគេនឹងត្រឡប់ទៅវិញភ្លាមភ្លាមដើម្បីជួយទៅកាន់ប៉ៃគូគូស៊ីក្លែងមកមើលប៉ៃគូគូស៊ីវិញយើងក៏បានឃើញថាគេពិតជាធំខ្លួនខ្លាំងមែនក៏ដោយសារតែក្រុមងាររបស់ប៉ៃអៃគូនឹងគឺបានវាបង្ហាញទៅកាន់ប៉ៃគូគូស៊ីយ៉ាងវេទនាហ្នឹងហើយហើយពួកគេក៏បាននិយាយថាកំពូលទាំង10អីទៅអាវភេដាយអីទៅបារីអីទៅពើចោលខ្លាំងមែនដរាបណាប៉ៃគូគូស៊ីគឺបានចូលមកកាន់ងាររបស់គេដូច្នេះហើយពួកគេមិនខ្វល់អំពីដេតកែលរបស់ប៉ៃគូគូស៊ីធ្វើបានមកខាន់ខំរបស់គេយ៉ាងណានោះទេប៉ុន្តែមើលតែប៉ៃគូគូស៊ីទៅលើកដៃក្រាលឲ្យមួយតែម្ដងជាហេតុដែលធ្វើអបអរគូពិតជាខំខ្លាំងមែនបន្តមកក៏បានបញ្ជាកូនចៅរបស់គេនឹងគឺលោតទៅវិញបង្ហាទៅកាន់ប៉ៃគូគូស៊ីជាមួយនឹងគ្នានេះផងដែរយើងក៏បានឃើញថាការវិញបង្ហាមួយទៅតល់អ្នកទាំងពីរក៏ទេថយទៅក្រោយជាហេតុដែលធ្វើឲ្យពួកគេមានការភ័យបារខ្លាំងមែនបន្តមកលូចរបស់យើងគឺបានមកដល់និងជួយសង្គ្រោះទៅកាន់ប៉ៃគូគូស៊ីនឹងហើយហើយគេក៏បាននិយាយថាដរាបណាគេនៅទីកន្លែងនេះនឹងគ្មានអនាគតអាចបាយទៅបាននោះទេបន្តមកប៉ៃអៅគូគឺបាននិយាយទៅកាន់លូចរបស់យើងថាឯងពិតជាមកតល់ល្អខ្លាំងមែនដូច្នេះហើយបញ្ចប់ក្នុងចាស់នឹងថ្មីនៅទីកន្លែងនេះយកតែម្ដងទៅចម្លើយលូចរបស់យើងពិតជាអស់សំណើចអពុនឹងគឺចាត់ខំមកកាន់ខ្លួនដូច្នេះហើយគេនឹងធ្វើអពុនឹងស្គាល់អំពីអត្តពលរបស់គេម្ដងបន្តមកក៏បានបញ្ចេញ10ឆ្នាំ2គឺអបប៉ៃគូគូស៊ីដើម្បីលើព្យាបាលរបួសបន្តមកគេក៏បានផៅស្នៀតកម្ពុជារបស់គេទៀតហើយគឺសាយយកតែម្ដងដើម្បីកោហៅទៅកាន់គ្រងជើងនេះជាហេតុដែលធ្វើឲ្យអ្នកដល់គ្នានៅទីកន្លែងនឹងមិនកាភ្ញាក់ផលប៉ុន្តែបើកន្លែងទៅមើលទៅកាន់ទួផៃផលរបស់យើងវិញគឺបានហត់ចេញពីទីកន្លែងនឹងទៀតបាត់ទៅហើយជាដែលធ្វើអពុនឹងគិតជាងខ្លាំងមែនហើយសូមបែរខ្ញុំនៅសម្រាយនឹងកោកៀងផងដែរហើយយើងក៏បាន
ានឃើញថាអ្នកទាំងពីរពិតជាហត់ហត់ខ្លាំងមែនទែនបន្តមកក៏មានទូថាមពលយ៉ាងខ្លាំងគឺថាមពលលើងនឹងឯងពីប្រហែលមកកាន់អ្នកទាំងពីរហើយពួកគេក៏បានជ័យគ្នាផងដែរគណៈពេលដែលហត់ហ្នឹងហើយយើងក៏បានឃើញថាក្រុមរបស់ប៉ាអៅគូគឺបានមានអ្នកវេទមន្តហងជាមួយនឹងអ្នកបាញ់ពួយគឺវាប្រហែលមិនដល់ដែរនោះទេជាមួយនឹងអ្នកទាំងពីរនោះតែហត់បន្តយើងក៏បានឃើញថាក៏ត្រូវមានការវាប្រហែលមកកាន់អ្នកទាំងពីរអស់គ្នាទៅមុខបន្ថែមទៀតហើយក៏ដូចគ្នានេះផងដែរយើងក៏បានឃើញថាប៉ៃគូគឺស៊ីក៏ត្រូវបានខ្ទេតឌូលហើយយ៉ាងទៅក៏ត្រូវបានលូឆានរបស់យើងជួយសង្គ្រោះហត់ទៅមុខបន្តទៀតមកដល់ទីកន្លែងនេះហើយគឺគ្មានផ្លូវដើម្បីរត់ចេញទៀតនោះទេពួកគេក៏បាននិយាយថាវាអស់ផ្លូវហើយដូច្នេះហើយច្បាស់ជាត្រូវស្លាប់នៅទីកន្លែងហ្នឹងប៉ុន្តែលូឆានរបស់យើងគឺបាននិយាយវិញថាមិនដឹងថាអាណានឹងត្រូវស្លាប់នោះទេមិនដល់មកក៏មានគ្រងចាំងជាច្រើនគឺបានចេញមកដល់ហើយយើងក៏បានឃើញថាប៉ៃមួយនោះដែលត្រូវបានលូឆានរបស់យើងចាក់មនោគមលើកមុនហ្នឹងគឺចេញមកផងដែរហើយប៉ៃហ្នឹងផងដែរខ្ញុំភ្លេចបាត់ហើយប្រហែលជាត្រូវថាទេអាប៉ៃគាត់ឃើញហ្នឹងឯងដូចគ្នានេះផងដែរអាប៉ៃហ្នឹងគឺបាននិយាយថាមិនដឹងស្មានថាមានអ្នកវិជ្ជមៈមកកាន់ជំរំរបស់គេថាប៉ុណ្ណោះដូច្នេះហើយខំតែមានលូឆានរបស់យើងនោះទេតែពួកគេដឹងអំពីការវិជ្ជមៈមួយនេះដូច្នេះហើយលូឆានរបស់យើងក៏បានបញ្ជាគ្នាគេហ្នឹងលោតទៅវិញបង្ហាយយកតែម្ដងហើយអាប៉ៃគួយគូស៊ីជាមួយនៅលូឆានរបស់យើងក៏បានបែងចែកការងារគ្នាធ្វើផងដែរដល់អាប៉ៃគួយគូស៊ីចាត់ការជាមួយនៅអាប៉ៃហៃឡុងហើយលូឆានរបស់យើងចាត់ការជាមួយនៅអាប៉ៃអៅគូហើយអ្នកទាំងពីរក៏បានចូលវិយុទ្ធនៅយ៉ាងខ្លាំងក្លានឹងដឹងដៃតែម្ដងប៉ុន្តែសាច់រឿងរបស់យើងភេទ24ក៏ត្រូវបានបញ្ចប់ទៅធ្វើនេះផងដែរអូខេកុំភ្លេចជួយចុចសាប់បងញ៉ាក៏ដឹងខ្ញុំអ្នកមួយផងភេទ25ក៏បានបន្តយើងក៏បានឃើញដល់នៅពេលនេះផងដែរអន្តរជាតិជនគឺកំពុងតែសម្លាប់ទៅកាន់ងាររបស់ប៉ៅគូនឹងឯងជាមួយនឹងគ្នានេះផងដែរយើងក៏បានឃើញថាពេលនេះនេះកំពុងតែប្រយុទ្ធគ្នាដល់ប៉ៅគូគឺស៊ីក៏បាននិយាយថាដល់រាប់ណាស់គ្មានអ្នកបាញ់ភួយឯងដូចជាខ្លាគឺបាក់ចង្កូមយ៉ាងដូចគ្នាផងដែរយើងក៏បានឃើញថាប៉ៅគូគឺបានវាប្រហែលជាមួយនឹងគ្នានេះហើយសូរីផងហាងនិយាយឈ្មោះខុសតិចឯងដោយហេតុនេះហើយយើងក៏បានឃើញថាប៉ៅគូគូស៊ីគឺបានប្រយុទ្ធជាមួយនឹងប៉ៅហៃឡុងហើយគណៈពេលដែលពួកគេកំពុងតែប្រយុទ្ធគ្នានឹងផងដែរយើងក៏បានឃើញថាមានអនុមណាស់គឺបានវាប្រហែលមកខាងប៉ៅគូគូស៊ីក៏ត្រូវបានលូឆានរបស់យើងគឺមកជួយសង្គ្រោះតាន់ហើយក៏បានសម្លាប់ទៅកាន់ប៉ៅហៃឡុងផងដែរបន្តមកទៀតយើងក៏បានឃើញថាមានមនុស្សជាច្រើនគឺបានលោតមកវាប្រហែលទៅកាន់លូឆានរបស់យើងប៉ុន្តែក៏ត្រូវបានលូឆានទុកដល់យ៉ាងងាយស្រួលតែម្ដងចំណាយឲ្យប៉ៃគាត់ឃើញវិញយើងក៏បានឃើញថាគេគឺបានចាប់ចាំងទៅកាន់មនុស្សហើយគឺពិតជាសំភាយរីករាយខ្លាំងមែនទែនហើយក៏បានឲ្យកូនចៅរបស់គេនឹងសម្លាប់ទៅកាន់មនុស្សអស់នោះប៉ុន្តែភ្លាមក្បាលរបស់គេត្រូវបានកាត់ភ្លាមដល់កញ្ញាម្នាក់នេះហើយយើងក៏មិនដឹងថានាងគឺជាណាផងដែរក៏ដឹងថានាងគឺជាប់ចំណាត់ថ្នាក់លេខ1គឺនៅក្នុងហ្គេមនេះតែម្ដងហើយលូឆានមានការភ្ញាក់ផ្អើលខ្លាំងមែនទែនតែម្ដងដោយសារតែនឹកស្មានថាខំគៀកូនឡងគឺមានសមាជិកដ៏មានអត្តពលនិងលបល់25បែបនោះទេសម្រាប់អប៉ៃគាត់គីងតែមួយរំពេចតែប៉ុណ្ណោះអប៉ៃហាឡងបច្ចុប្បន្នការផ្សាយផ្អើលខ្លាំងតែនឹកស្មានថានឹងព្រមចូលមកកាន់គៀកូនឡងរបស់គេនោះទេក៏ដូចគ្នានេះផងដែរយើងក៏បានខារ៉ាត់មកពើប៉ុតចាំមិនអំណត់ខ្លាំងមែនទែនតែម្ដងបន្តមកពីអ្នកគេគឺបានប្រយុទ្ធគ្នាបន្តហើយបន្តពីឃើញថាអប៉ៃគួយគូស៊ីគឺបានជួយឆ្នាំមកកាន់ខ្លួនហើយក៏មានកម្លាំងលើខ្លួនបែបនេះហើយគឺក៏បានហៅយប៉ៃនឹងគឺឲ្យមកជួយផងហើយនឹងគឺបើជាមកជួយមានសម្លាប់ទៅកាន់អប៉ៃនឹងហើយក៏បានសម្លាប់ទៅកាន់អប៉ៃគួយគូស៊ីផងដែរហើយជាហេតុធ្វើឲ្យពួកគេមានការភ័យខ្លាចខ្លាំងមែនទែនដល់ម្ដងហើយលោកឆានរបស់យើងឃើញបែបនេះហើយក៏ចាំយូរដូចគ្នាក៏បានស្ទើរទៅប្រហែលទៅកាន់នាងជាហេតុធ្វើឲ្យនាងគឺបានសម្លាប់ទៅកាន់លូឆានមួយរំពេចដូចគ្នាផងដែរហើយនាងគឺមកទីកន្លែងនេះដើម្បីបំពេញវេសកកម្មរបស់នាងដើម្បីទូរំងន់តែប៉ុណ្ណោះក៏ដោយសារតែមានកាមេរ៉ា NPC មួយផងដែរដើម្បីតាមថតសកម្មភាពរបស់នាងហ្នឹងឯងហើយលូឆានរបស់យើងក៏បានគិតគ្នាជាមួយនាងប៉ៃគូគូស៊ីទៅតាមណាគេរស់រងវិញនឹងចាត់ការទៅកាន់នាងតែម្ដងហើយគូដោនរបស់គេសល់3វានាទីទេនោះទេបន្តមកទៀតយើងក៏បានឃើញដែរគូដោនរបស់គេហ្នឹងគឺបានមកដល់អ្នកទាំងពីរគឺបានស្ទុះយ៉ាងលឿនតែម្ដងបញ្ចេញកម្លាំងរបស់អ្នកទាំងពីរយ៉ាងខ្លាំងលោតទៅប្រហែលទៅកាន់ជប៉ុនហ្នឹងគឺបានទប់ទល់ជាមួយនឹងអ្នកទាំងពីរហើយក៏បាននិយាយថាទោះបីយំឡើងខ្លាំងយ៉ាងណាក៏ដោយក៏មិនអាចយកឈ្នះមកកាន់នាងបានដែរជាងក៏បានឃើញថាគណៈពេលដែលនាងកំពុងតែទប់ទល់ជាមួយនឹងប៉ៃគូគូស៊ីហ្នឹងជាឈ្មោះរបស់យើងក៏បានមកវាប្រហែលទៅកាន់នាងជាហេតុដូចប៉ុននាងគឺត្រូវបានសម្លាប់នឹងសាយស្មន្ណតែកន្លែងនឹងទៅហើយយើងក៏បានឃើញថាប៉ៃគូគូស៊ីគឺបានតតទៅកាន់សាកសពរបស់នាងបន្ថែមទៀតត្រូវបានជ័យឈ្នះរបស់យើងគឺហាមខត់ផងដែរហើយលោកឈុនក៏បានហៅប៉ៃគូគូស៊ីឲ្យចាកចេញពីទីកន្លែងនោះផងដែរដោយសារតែខំងារកូនឡងប៉ាសិនរបស់ពួកគេរស់ឡើងវិញដូចនេះហើយច្បាស់ជាមានបញ្ហាស៊ីស្តមក៏បានប្រាប់អំពីនេតិដែលបានខូដោនផងដែរសាច់រឿងបន្តយើងក៏បានឃើញថានៅពេលនេះលូឆាត់របស់យើងគឺកំពុងតែនៅជាមួយនឹងឈិនរ៉ាន់ហ្នឹងឯងពួកគេគឺបាននិយាយគ្នាហើយឈិនរ៉ាន់ក៏បាននិយាយថាគឺមានតាចាស់មួយនៅទីកន្លែងនោះកំពុងតែរងរបួសហើយឈិនរបស់យើងក៏បានគិតថាក៏ដោយសារតែគេគ្មានការងារធ្វើដែរដូច្នេះហើយក៏ទៅមើលលេងលេងទៅហើយក៏ដូចជាឈិនរ៉ាន់នឹងគឺបានសុំឲ្យឈិនរបស់យើងទៅជួយផងដែរហើយបន្តមកលូឆាត់របស់យើងក៏បានទៅជួយតែម្ដងទៅគ្រាន់តែម្ដងព្រមយើងក៏បានឃើញតាចាស់ហ្នឹងពលជាសាច់ងោខ្លាំងមែនទែនក៏បានសាច់ថាខ្លាំងខ្លួនគឺបានទៅប្រហែលគេហ្នឹងឯងលូឆាត់មកដល់ហើយទៅស្នល់ផងដែរហើយបានចេះថាចាស់មួយនេះគឺសាយលើមុតនេះហើយបន្តពីមុតដល់ហើយតាចាស់នោះនឹងពើជាមានការភ្ញាក់ផលផងដែរដោយសារតែនេះគឺជាវិញ្ញាណនៅត្រៃជាធ្វើឲ្យលូឆានរបស់យើងមានការកាំងញៀងខ្លាំងតែម្ដងហើយក៏បានចាប់បន្តសំដែងយកដោយគេគឺបាននិយាយថាពីដំបូងឡើយគេគឺជាមនុស្សនៅទេប៉ុន្តែក៏ត្រូវបានមនុស្សគឺបានចាត់ការមកកាន់គេជាហេតុធ្វើឲ្យគេខ្លាចទៅជាវិញ្ញាណនៅត្រៃពេកកណ្ដាលនឹងមនុស្សពេកកណ្ដាលចឹងទៅហើយក៏បានយំយែកជាហេតុធ្វើឲ្យតែនឹងអណិតបន្តមកក៏បាននិយាយគ្នាតែនឹងក៏បាននិយាយរឿងហាវរបស់ខ្លួនផងដែរថាគេទៅត្រូវបានទៅប្រហែលដល់ខ្លាខ្មុំគឺជាពេល
3 ngày mà hơi chúng lại lưu sân của bạn dịch hai cái nâng chui ta nắng chạy trên bị phẩy nâng tạm đoan hai ta nâng bạn ở con thơ nâng bao bài nghe khăn lưu sân của bạn dân xây hướng khăn đọc hiệp tập dân của bạn khăn lưu sân của bạn dân trên đất đó là bảy một phẩy phẩm phong đại dịch mùi nâng khăn này cứ ai phải phẩm đào xung mật không máu bạn ấy lưu sân hơi kì cứ mình lọt được phép nông ca chát ca tập khăn dịp bạn nụ bạn dân nghe sưu đầm này ai dùm mật tử hãy xí tâm của bạn ở bó xa thơ mà khăn gây phong đại dịch mùi nâng khăn này phong đại dân của bạn khăn tạp bạc sưu sân của bạn thê mở khăn lưu sân của bạn dân của bạn dịch hay tất lại các bạn bỏ lưu sân của bạn dân ở lâu ní cứ bạn trên đất ổng bảy mơn dọn bạn hơi chia đất vòi lưu sân bạn dịch hai bạc sân mà cái chia đất tàu núi cơ chọn xâm lạp luôn ổng bảy thua bạn nộp bạn đi phong đại quân ta xây hướng bỏ dân cứ bạn bạc chọc nó thầm ní bạn hơi vì chân hai bạc sân bạn này rõ khăn bình chất việt hồn nên không thể chơi chơi xa bằng nhờ cả đồng nhầm nẹp mùi phong hai cái đôi nhầm bạn dạy chẳng xây hướng năng cứ mọt tất kỳ chanh đàm ổ phê nốt đi vì chân hai mình đi thay bày tất đây tập nhầm bạn bạc to xây hướng mùi ní hai nhầm bạn tập năng tế ok chăm chúc nè video khỏi dùm mùi năng hướng chạy bỏ dân cứ muốn xử lý dân ổ khăn chân hai mùi ní hạt đá nhầm bạn tập năng tế không thể chơi chơi xa bằng nhờ cả đồng nhầm nẹp mùi phong hai bạc sân bạn mình chậm nạp bà rộng ai chô tập kênh chân hai telegram bỏ nhóm nằm bay đăng bỏ mẹ